តាំងពីតូចដល់ធំមិនដែលស្គាល់ពាក្យថាសុខរស់នៅសែនពិបាកមិនដែលស្គាល់ពាក្យថាស្រណុកខំប្រឹងណាស់រាល់ថ្ងៃឈឺចង្អក់ក៏មិនឈប់តាំងពីព្រឹកដល់ថ្ងៃហើយថែមមកតដល់យប់ខ្ញុំស្អប់ណាស់ពាក្យក្រខំត្រដល់ចង់មានបានតែកាលនេះខ្ញុំរស់ថ្ងៃប្រាក់ចំណូលមិនបានប៉ុន្មានព្រោះតែខ្ញុំគ្មានចំណេះកាលនៅតែខ្ញុំមិនបានចូលសាលារៀននឹងគេព្រោះគ្រួសារខ្ញុំក្ររហាមពេលដែលទៅណាមកណាគឺមានតែពាក្យគឺមើលងាយសំបីមនុស្សដែលខ្ញុំស្រឡាញ់ក៏គេសំបីឲ្យពេលព្យាគេថាខ្ញុំគ្មានដុល្លារនៅក៏មិនចុះសម្រងនឹងគ្នាជ្រើសបាច់ឲ្យហើយទៅកុំឲ្យថ្ងៃក្រោយវេទនាពាក្យនេះឲ្យដែរធ្វើឲ្យរូបខ្ញុំឈឺចុកចាប់រាល់ពេលដែលនាងនិយាយគឺប្រៀបដូចជាចកកាប់សំពងក្បាលខ្ញុំភុះភុះឲ្យខ្ញុំចាំគ្រប់ម៉ាត់ខ្ញុំចាស់កំភ្លៀងខ្លួនឯងថាត្រូវចាំរហូតដល់ថ្ងៃស្លាប់។